ប្រយ័ត្នឧស្សាហ៍ឈឺខ្នងអាចមកពីទម្លាប់ទាំងនេះទម្លាប់ប្រចាំថ្ងៃមួយចំនួនអាចជះឥទ្ធិពលគួរឲ្យបារម្ភចំពោះសុខភាពឆ្អឹងខ្នងថាតើទម្លាប់ទាំងនោះមានអ្វីខ្លះខាងក្រោមនេះយើងនឹងបង្ហាញឲ្យដឹងពីទម្លាប់ដែលអ្នកគួរកែប្រែដើម្បីជៀសផុតពីបញ្ហាឈឺខ្នង 1. គេងលើពុកចាស់ពុកល្អមួយអាចរក្សាគុណភាពត្រឹមពី 8 ទៅ 10 ឆ្នាំប៉ុណ្ណោះប្រសិនបើអ្នកមិនធ្លាប់ផ្លាស់ប្ដូរពុកថ្មីសោះសម្រាប់រយៈពេលច្រើនជាង 10 ឆ្នាំហើយនោះខ្នងកងរបស់អ្នកប្រកាសជាមិនអាចទទួលបានការទប់ទ្រាសមស្របតាមតម្រូវការឡើយជាលទ្ធផលអាការៈឈឺឆ្អឹងខ្នងនឹងលេចឡើងដើម្បីជាការប្រសើរចូលផ្លាស់ប្ដូរពុកចាស់ចេញដោយជំនួសមកវិញនៅពុកថ្មីដែលមិនរឹងពេកឬទន់ពេក 2. ស្ពីកាតាបធ្ងន់ៗពេកទម្លាប់ស្ពីកាតាបធ្ងន់ៗពេកគឺមិនល្អសោះឡើយចំពោះសុខភាពឆ្អឹងខ្នងសូម្បីតែសន្លាក់ត្រង់កនិងស្មាក៏នឹងទទួលផលប៉ះពាល់ដែរ 3. ការអង្គុយពេញមួយថ្ងៃការចំណាយពេលអង្គុយច្រើនក្នុងមួយថ្ងៃអាចធ្វើឲ្យអ្នកប្រឈមមុខនឹងហានិភ័យនៃបញ្ហាសុខភាពគ្រោះថ្នាក់ដល់អាយុជីវិតបានការអង្គុយដល់សម្ពាធដល់ឆ្អឹងខ្នងច្រើនជាងការឈរម្យ៉ាងវិញទៀតទម្លាប់នេះក៏អាចបណ្ដាលឲ្យសាច់ដុំឆ្អឹងខ្នងចុះខ្សោយដោយសារភាពអសកម្មផងដែរការអង្គុយយូរពេកក្នុងមួយថ្ងៃអាចធ្វើឲ្យអ្នកប្រឈមមុខនឹងហានិភ័យនៃបញ្ហាសុខភាពជាច្រើនរួមបញ្ចូលទាំងអាការៈឈឺខ្នងជំងឺធាត់ជ្រុលឈឺសន្លាក់ពុកឆ្អឹងលើសឈាមជំងឺធ្លាក់ទឹកចិត្តនិងជំងឺបេះដូង 4. Stress ពេកសាច់ដុំត្រង់កនិងខ្នងក៏រងភាពតានតឹងផងដែរនៅពេលដែលអ្នក stress ជាលទ្ធផលហានិភ័យនៃអាការៈឈឺចាប់រោយកនិងឆ្អឹងខ្នងក៏កើនឡើងខ្ពស់ 5. មិនធ្វើលំហាត់ប្រាណសោះការធ្វើលំហាត់ប្រាណជួយដល់ការបង្កើនការលូតលាស់នៃសាច់ដុំដែលចាំបាច់សម្រាប់ការទ្រទ្រង់ខ្នងនៅពេលដែលអ្នកមិនបានធ្វើលំហាត់ប្រាណគ្រប់គ្រាន់ទេនោះអាការៈឈឺខ្នងនឹងលេចឡើងការមិនធ្វើលំហាត់ប្រាណសោះក៏ជះឥទ្ធិពលដល់សុខភាពសន្លាក់គួរឲ្យកត់សម្គាល់ដោយលំហូរឈាមទៅកាន់សន្លាក់ត្រូវបានកាត់បន្ថយនៅពេលដែលអ្នកមិនធ្វើសកម្មភាពរាងកាយអ្វីសោះខណៈនេះសន្លាក់នឹងខ្វះការផ្គត់ផ្គង់នូវអុកស៊ីហ្សែនព្រមទាំងសារធាតុចិញ្ចឹមគ្រប់គ្រាន់ដើម្បីរក្សាភាពរឹងមាំសុខភាពល្អការធ្វើលំហាត់ប្រាណទៀងទាត់ឬរាងកាយមានភាពសកម្មពិតជាអាចជួយទប់ស្កាត់បញ្ហាសន្លាក់បានយ៉ាងប្រសើរ